តហ្នឹងមិនស្រួលណាមិនឃើញកាត់ខ្មៅកាត់អីនេះមិនអត់ទេអត់គប់ទៅបងដាក់គាត់5 500ខ្ញុំខាងនេះទៀតមើលអត់បាទអរគុណណាស់បាទបាទវីដេអូបានទី2នាទីគេឲ្យយកចាក់បងហ្នឹងគប់បាងមកខាងនេះអូនពេលលោកឲ្យដោះមួកណាតែកុំឲ្យគេថតទៅគេកោតទោសលោកតែចុះមកក្រុមតិចមកកុំឲ្យគេថតកាលថតបញ្ចូលទៅគេថាតាហ៊ានយ៉ាងម៉េចអត់មានសម្រាប់ឆ្នាំតែមកមកទោសមកកុំបាញ់ប្រសងយកតាតាបរដ្ឋអញ្ចឹងកុំមកដោះមួកបងមេតាដោះឲ្យមកទៀតមកដឹងហ៎ប្រសងអីប្រសងកុំឲ្យគេមកថតទៅតែអត់មានអីទេបងខ្លាចគេចោតប្រកាន់តាហ៊ានច្រើនហ្នឹងគុំមើលបាញ់បហាយងាប់តាមអត់ទេខ្ញុំមានតែសេសាឡើយយកទឹកចិត្តឲ្យគ្រប់គ្នានឹងទៅទៅយើងនៅ4 5ឡានទេបាទយកស្អែកមកមុនឡានទេចូលទៅបានទឹកចិត្តទៅស្មារតីយើងនេះអាចទៅ